បាទ YouTube Channel ក៏សូមអនកាយគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានថ្ងៃនេះក៏សូមដកស្រង់នូវព័ត៌មានថ្មីចាស់មួយទៀតហើយដែលមានចំណងជើងថាគ្រូពេទ្យខេត្តរតនគិរីម្នាក់ប្រើសម្ដីអសុរោះហៅអ្នកជំងឺសុទ្ធតែមីនីដល់គេលួចថតបានមានអីប្រងហក់មកច្របាច់កគេទៀតបាទចង់ដឹងថាអត្តន័យព័ត៌មានយ៉ាងណាសូមអញ្ជើញទស្សនាស្ដាប់ទាំងអស់គ្នាក្តៅក្តៅមុននេះបន្តិចមានការផ្ទុះកំហឹងដាក់គ្នារវាងគ្រូពេទ្យបង្អែករដ្ឋមួយនៅខេត្តរតនគិរីដោយយោងតាមពាក្យបណ្ដឹងសម្ដីខាងអ្នកជំងឺដែលបាននិយាយនៅក្នុងវីដេអូនោះថាលោកគ្រូពេទ្យបង្អែកម្នាក់នេះបានហៅគាត់ថាបានហៅគាត់អ្នកជំងឺសុទ្ធតែមីនីគ្មានសិលធម៌ក្នុងខ្លួនទៅខ្លួនប្រកាន់ខឹងយ៉ាងខ្លាំងទៅតវ៉ានិងស្រែកដាក់គ្រូពេទ្យម្នាក់នេះនិយាយស្ដីគោរពខ្លួនដែលជាស្ត្រីផងនឹងយកកាមេរ៉ាថតជាផុសតាងទៅគ្រូពេទ្យប្រុសម្នាក់នេះមិននិយាយច្រើនក៏ចេញមកប្រដៅអ្នកជំងឺស្រីដែលកំពុងតែស្រែកហើយនឹងថតនោះឯងថែមទាំងស្របាច់កទៀតផងហើយមិនត្រឹមតែប៉ុណ្ណោះនោះទេបងស្រីដែលមានគណនីឈ្មោះថាលីតុងអានលីតុងអានបានបង្ហោះវីដេអូនឹងសរសេរពាក្យថាពេទ្យបង្អែកខេត្តរតនគិរីម្នាក់នេះសម្ដីអសុរោះហៅខ្ញុំថាមីនេះហើយពេលខ្ញុំថតនឹងហក់មកច្របាច់កខ្ញុំទៀតសូមបងប្អូនជួយសៀដើម្បីឲ្យលោកប្រធានពេទ្យគាត់ទាំងអស់បានឃើញពីចរិតកូនចៅរបស់គាត់ផងបាទដើម្បីព័ត៌មានបញ្ជាក់សូមបងប្អូនទស្សនានេះវីដេអូទាំងស្រុងដែលគ្រូពេទ្យម្នាក់ដែលនិយាយពាក្យអសុរោះហៅអ្នកជំងឺសុទ្ធតែមីនេះនៅពេលដែលកញ្ញាទាញកាមេរ៉ាមកថតហើយគឺគាត់ស្រវ៉ាហក់មកស្របាច់កទៀតបាទអនេះម៉េចធ្វើពេទ្យតែប៉ុន្តែហៅគេសុទ្ធតែមីនេះនងហ៎នងវិជ្ជាជីវៈជាពេទ្យទេនងហ៎ចាគូឯងហៅខ្ញុំមីនេះតែសើអាហៃមកច្បាច់កអញទៀតអូប៉ែទេតែមកច្បាច់កអញទៀតហាថតឲ្យគេហៅអញមីនេះហ៎មិនអែងថតមិនហែងប៉ែទេហៅអញមីនេះលោកគ្រូអែងប៉ែទេមិនបានហៅខ្ញុំមីនេះហាខ្ញុំមកថៃលោកគ្រូអែងបានមកហៅខ្ញុំមីនេះលោកគ្រូអែងធ្វើការស៊ីប្រខែរត់កុំខ្លាំងខ្ញុំប្រាប់ថាកុំខ្លាំងខ្ញុំប្រាប់ណាមើលមកឲ្យច្បាស់ប៉ែម្នាក់នឹងហៅខ្ញុំសិនតាមីនេះខ្ញុំប្រាប់ខ្ញុំអត់មានបានមកថាប៉ះគាត់គាត់ទេប៉ុន្តែគាត់មិនបានគាត់មកខឹងប្រពន្ធខឹងកូនគាត់មកពីណាមកបោកក្រេក្រោដាក់ខ្ញុំហាខ្ញុំប្រាប់លោកគ្រូអាយណាកុំខ្លាំងកុំខ្លាំងពេកអូចាខ្ញុំចាញ់ប៉ុន្តែគាត់នឹងទេចាខ្ញុំមិនអត់អោនទេចាអើយវាតែងតែមានហ្នឹងហើយពេទ្យរតនគិរីមានតែបុគ្គលពេទ្យមួយហ្នឹងឯងមកហៅខ្ញុំមីនេះពេទ្យគេក្រៅពីហ្នឹងក៏គេល្អដែរមានតែពេទ្យម្នាក់ហ្នឹងឯងដែលហៅខ្ញុំមីនេះមីនេះហើយមិញមកច្បាច់កកខ្ញុំទៀតណាមិញណាខ្ញុំនៅមកពេទ្យឯងធ្ងន់ឯងប្រាប់ហើយ